ងាយកូនចិញ្ចឹមនិយាយរួមនឹងចិញ្ចឹមតាំងពីឆ្នាំ8ជាងមក82មកយើងរស់នៅដីនេះតាំងពីឆ្នាំ82ហើយយើងប្រជាជនដល់នេះមុនដំបូងវាមានតែ5ទៅ60គ្រួសារដំបូងណាតែទីបំផុតយូរទៅវាជាតកើតគ្រួសារជាតកើតបៃគ្រួសារច្រើនយូរទៅឡៅជាង100គ្រួសារដើម្បីអីណាអានេះវាចិញ្ចឹមដើម្បីដោះស្រាយជីវភាពក្នុងគ្រួសារណាកាលយើងបានកូនមកអញ្ចឹងទៅវាកូនធំមុំលក់អញ្ចឹងទៅយើងដោះលក់ដូរមួយពីរអញ្ចឹងទៅដើម្បីជីវភាពគ្រួសារមោរេ소장수들이왔습니다차에오르지않으려고소가한껏버팁니다소를키우며정이든아이들도마음이아픕니다하지만이제소를떠나보내야합니다소를치는트럭이이른새벽에국경을향해달립니다소를수출하려면당국의허가를얻어야합니다이곳은정부로부터소수출허가를얻은회사입니다소장수들이소를수출하려면이회사가보유한소수출쿼터의일부를사들여야합니다소장수들이수출쿼터를얻기위해돈을지불합니다소수출권리를사들인소장수들이다시국경을향해달립니다원래이곳은캄보디아농부들과베트남상인들이자유롭게오가던들판이었습니다그런데언제부턴가국경선이그어지고들판한가운데출입국관리사무소가생겼습니다ប្រជាពលរដ្ឋឆ្លងដែននៅតំបន់នេះគឺគេដោយមានការប្រជុំទ្វេភាគីរវាងកម្ពុជានិងវៀតណាមអញ្ចឹងប្រជាពលរដ្ឋដែលនៅជាប់ព្រំដែនជិតជិតនេះគឺគេប្រើអត្តសញ្ញាណប័ណ្ណដោយឡែកប្រជាជនដែលមកពីចម្ងាយគឺគេអនុញ្ញាតឲ្យទៅផ្លូវត្រង់ទៅផ្លូវជាតិរួចហើយប្រើប៉ាសពត